សូមស្វាគមន៍ដែលចូលមកកាន់ Channel Don Bosco ជាទីមេត្រីសូមចុចប៊ូតុង Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅអត្ថបទជារៀងរាល់ថ្ងៃសម្រាប់ថ្ងៃនេះដែរខ្ញុំបាននឹងធ្វើការជម្រាបជូននៅអត្ថបទមួយដែលមានចំណងជើងថាឆ្នាំចិនទាំង5នេះសៀចេញបណ្ដាញគ្រោះជួសមកដោយលៀបនិងសម្បត្តិមហាសាលសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងបាឆ្នាំទាំង5នេះសម្រាប់ថ្ងៃទី25ខែធ្នូឆ្នាំ2018នេះគឺត្រូវបានលោកគ្រូចិនគាត់បានទុតិយអំពីបាទដួងចិត្តារស័យរបស់ពុកម៉ែបងប្អូនទាំង12ឆ្នាំហើយឃើញថាឆ្នាំគឺបាទមានការស្រុតចុះដូច្នេះហើយបាទតម្រូវឲ្យពុកម៉ែបងប្អូនជួយបាទបួងសួងបែបបន់ដើម្បីបណ្ដេញឲ្យបាទគ្រោះក៏ដូចជារាសីស្រុតចុះប្រែមកជាល្អនិងទទួលបាននៅលៀបសការៈក៏ដូចជាសម្បត្តិមហាសាលមកវិញចំពោះការទូទាយនេះដែរគឺឆុត 100% ទូទាយដោយលោកគ្រូចិនដល់3ឈ្មោះអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំបាននឹងធ្វើការជម្រាបជូននៅអត្ថបទបាទទាំងស្រុងដូចតទៅបើយោងតាមហោរាសាស្ត្របាទប្រចាំថ្ងៃត្រូវនឹងថ្ងៃអង្គារទី25ខែធ្នូឆ្នាំ2018នេះបានប្រាប់ឲ្យដឹងថាមានឆ្នាំចំនួន5គឺសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជូតឆ្នាំខាលឆ្នាំមមែឆ្នាំវកនិងឆ្នាំចដែលមានរាសីមិនសូវល្អពោលគឺល្អជាមធ្យមនិងស្រុតចុះយ៉ាងខ្លាំងហេតុដូចនេះហើយដើម្បីយឹតយងបារាសីឲ្យបានប្រសើរឡើងវិញ5ឆ្នាំនេះដាច់ខាតត្រូវតែធ្វើការបួងសួងបែបបន់មុនពេលចូលគេងដើម្បីឲ្យលោកអ្នកមានបុណ្យកុសលបន្ថែមហេតុនេះលោកអ្នកត្រូវតែសៀចេញក្រោយពេលដែលទស្សនានៅវីដេអូនេះចប់រយៈពេល99វិនាទីក្នុងយប់នេះឬក៏ព្រឹកស្អែកដើម្បីឲ្យអ្វីៗប្រែទៅជាល្អប្រសើរមានលុយហូរចូលក្នុងផ្ទះច្រើនច្រើនដូចខាងក្រោមសូមឲ្យឆ្នាំទាំង5ខាងលើមានដូចជាឆ្នាំជូតឆ្នាំខាលឆ្នាំមមែឆ្នាំវកនិងឆ្នាំចមានរាសីឡើងខ្ពស់ត្រដែតមានតែរឿងល្អល្អចូលក្នុងជីវិតមានមនុស្សម្នាជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរនិងអបអរបាទរុះរាយរាក់ទាក់នៅរឿងដែលបំពេញព្រមទាំងមានតែមនុស្សល្អល្អចាំជួយជ្រោមជ្រែងគ្រប់កលៈទេសៈចំពោះរឿងលុយកាក់វិញសូមកុំឲ្យបាក់ខ្វះខាតគឺមានតែចាយវាយបោបោមិនចេះអស់ទៅទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខជួបតែរឿងសប្បាយសប្បាយបើមានសត្រូវមកពីមុខសូមឲ្យរំលងបើមកពីក្រោយខ្នងសូមឲ្យវិនាបើមានអ្នកណាប៉ងក្តីអាក្រក់មកលើរូបអ្នកសូមឲ្យធ្លាក់ទៅលើរូបគេវិញចោះហើយម្យ៉ាងទៀតសូមឲ្យរឿងស្នេហាគ្រួសារ
ជួបតែស្នាមញញឹមនិងសុភមង្គលកំបីឃ្លាឃ្លាឡើយអញ្ចឹងហើយសូមពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំទាំង5នេះសូមធ្វើការខមមិនពាបាសាធុសាធុចំនួន3ដងដើម្បីបួងសួងបែបបនបាទឲ្យរាសីរបស់ពុកម៉ែបងប្អូនដែលបាទធ្លាក់ស្រុតចុះនិងល្អជាមជ្ឈមនេះប្រែមកជាខ្ពស់ត្រដែតវិញហើយនឹងទទួលបាននៅបាទសម្បត្តិមហាសាលបាទក៏ដូចជាសម្រេចនៅគោលបំណងដែលពុកម៉ែបងប្អូនប៉ងប្រាថ្នាអញ្ចឹងហើយខ្ញុំបាទនឹងធ្វើការជម្រាបជូននៅបាទដួងជីតារាសីរបស់ពុកម៉ែបងប្អូនបាទទាំង5ឆ្នាំដែលមានរាសីស្រុតចុះដើម្បីឲ្យពុកម៉ែបងប្អូនបាទបានដឹងទាំងអស់គ្នាចំពោះពុកម៉ែបងប្អូនដែលកើតនៅក្នុងបាទឆ្នាំជូតរាសីសម្រាប់ថ្ងៃអង្គារទី25ខែធ្នូឆ្នាំ2018នេះផងដែរគឺមានរាសីស្រុតចុះនៅថ្ងៃនេះបើទោះបីធ្វើអ្វីក៏ដោយគឺត្រូវប្រយ័ត្នបើទទួលរងការខូចខាតអ្វីមួយរកនឹកស្មានបណ្ដុលក្រៅពីនេះបើមានទំនាក់ទំនងការងារឬក៏ធ្វើអ្វីមួយងាយភ្លៀងភ្លាត់ណាស់ក៏បីប្រយ័ត្នប្រយែងទើបជាផុតផលលំបាកទាំងពួងទៅរួចការធ្វើដំណើរទីជិតឆ្ងាយចូលប្រយ័ត្នក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីមានបាទចំដំណើរថយក្រោយចូលប្រយ័ត្នចំលោះវិវាទឈានដល់ការបែកបាក់អញ្ចឹងហើយបាទសូមពុកម៉ែបងប្អូនតែកើតនៅក្នុងឆ្នាំជូតអញ្ចឹងនេះគឺជាដួងជាតារសីរបស់ពុកម៉ែបងប្អូនតែកើតនៅក្នុងឆ្នាំជូតយើងខ្ញុំនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតនេះគឺត្រូវជាមួយនឹងឆ្នាំខាលពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំខាលគឺមានរាសីស្រុតចុះនៅថ្ងៃនេះបញ្ហាតូចធំសម្រុកចូលមកយាយីមិនតិចដែរម្ល៉េះហើយលោកអ្នកត្រូវរក្សាភាពបាទនឹងថឹងដោយធ្វើមិនដឹងមិនឮចំពោះរឿងរ៉ាវខ្លះទៅប្រសើរការរស់នៅក្នុងផ្ទះសំបែងក៏ដូច្នេះដែរគឺងាយទទួលរងផលប៉ះទង្គិចដូច្នេះត្រូវចេះអត់ឱនឲ្យគ្នាទើបគ្មានបញ្ហាចោតកើតឡើងអ្នកប្រកបរបររកស៊ីជួញដូរទាំងការជួញទីចិត្តឆ្ងាយជួបការលំបាកក្នុងការរកផលចំណូលហើយថែមទាំងមានការរំលោភបំពានពីអ្នកមានមុខរបរដូចគ្នាទៀតផងការធ្វើដំណើរទីចិត្តឆ្ងាយចូលប្រយ័ត្នពេលយកប្រលប់ក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីងាយទាំងឆាបប្រកែកប្រកាន់និងតានតឹងសម្ដីដាក់គ្នាទៀតផងអញ្ចឹងនេះគឺជាដួងជីតារសីរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំខាលយើងខ្ញុំនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតនេះគឺត្រូវជាមួយនឹងឆ្នាំមុំែរសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំមុំែគឺរសីល្អជាមជ្ឈមទេនៅថ្ងៃនេះលោកអ្នកទោះធ្វើអ្វីអ្វីមិនអាចលុបលុនបានទេពីព្រោះងាយខកបំណងនិងជួបផលលំបាកតូចធំការរស់នៅក្នុងផ្ទះសំបែងក៏ងាយផ្ទុះចំនួនវិបាកណាស់គប្បីមានការខន្តីនិងបើកចិត្តឲ្យទូលាយទើបគ្មានរឿងរ៉ាវចម្រុងចម្រាសកើតមានឡើង
អ្នកប្រកបរបររកស៊ីជួញដូរពេលនេះមុខចំនួនឆ្ងាយចិត្តមានការប្រែប្រួលពីល្អមកអាក្រក់ច្រើនដូច្នេះគួរមានការប្រយ័ត្នប្រយែងការធ្វើដំណើរទីជិតឆ្ងាយមានភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីកុំគប្បីបើផ្លូវអាក្រក់ចំពោះគ្នាច្រើនប្រយ័ត្នជាទំលាប់អាក្រក់ហើយកើតតែបញ្ហាមិនចេះចប់មិនចេះហើយអញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំមកម៉ែយើងខ្ញុំនឹងធ្វើការជម្រាបជូននៅដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំបន្ទាប់ទៀតនេះគឺត្រូវជាមួយនឹងឆ្នាំវកពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំវករស្មីសម្រាប់ថ្ងៃអង្គារទី25ខែធ្នូឆ្នាំ2018នេះផងដែរគឺមានរស្មីស្រុតចោនៅថ្ងៃនេះមិនផ្ដល់ផលល្អសម្រាប់បើចរចាឬក៏ទំនាក់ទំនងអ្វីមួយឡើយក្រៅពីនេះបើចង់សម្រេចចិត្តរឿងអ្វីមួយសំខាន់ត្រូវមើលមុខបើមើលក្រោយឲ្យបានច្បាស់លាស់បើពុំនោះទេនឹងជួបក្តីសោកស្ដាយនៅពេលក្រោយជាក់ជាពុំខានសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរមានការតែងចូលលក់ចេញគ្រាន់រស់រវើកផងដែរតែយ៉ាងណាប្រយ័ត្នគ្រោះចាញ់បោកគេបាទតែម្ដងបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំបើកើតមានការខ្វល់ខ្វាយព្រោះតែបាទម្នាក់ៗកើតក្តីរឿងប្រចាយប្រចានក្នុងខ្លួនច្រើនអញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំវកយើងខ្ញុំនឹងធ្វើការជម្រាបជូននៅបាទដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំបន្ទាប់ទៀតនេះគឺត្រូវជាមួយនឹងឆ្នាំចពុកម៉ែបងប្អូននៅកើតឆ្នាំចរស្មីសម្រាប់ថ្ងៃអង្គារទី25ខែធ្នូឆ្នាំ2018នេះផងដែរគឺមានរស្មីល្អជាមធ្យមនៅថ្ងៃនេះបើទោះបីដួងរស្មីបើល្អមធ្យមពិតមែនប៉ុន្តែបើលោកអ្នកខិតខំប្រឹងប្រែងកិច្ចការងារក៏តែងតែទំលុះទំលាយបានជោគជ័យដោយគបបំណងការរស់នៅចូលប្រយ័ត្នជំងឺចាស់លបឡើងវិញពិសេសឲ្យប្រយ័ត្នបញ្ហាចំណីចំណុកទើបជាការប្រប័យបំផុតអ្នកប្រកបរបររកស៊ីជួញដូរមិនថាការជួញទីចិត្តឆ្ងាយជួបតែសេចក្តីសុខដុមដោយបើអាចប្រមូលភោគផលចូលមកវិញគួរជាទីកក់ក្ដៅការធ្វើដំណើរទីចិត្តឆ្ងាយជួបតែសេចក្តីសុខសែនខ្សានដោយសពមួយដងរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានបញ្ហាចូលលុកលុយយាយីច្រើនដូច្នេះត្រូវប្រយ័ត្នកើតចំនួនវិវាទឈានដល់ការបើប្រេះឆាផ្សះផ្សាលែងកើតអញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំចអញ្ចឹងហើយចំពោះការជម្រាបជូននៅអត្ថបទបាទដែលពុកម៉ែបងប្អូនកើតនៅក្នុងឆ្នាំទាំង5ដែលមានដួងចិត្តរស្មីធ្លាក់ស្រុតចុះតម្រូវឪពុកម៉ែបងប្អូនត្រូវជួយបួងសួងនៅពេលនេះគឺត្រូវបានបញ្ចប់សង្ឃឹមថាឪពុកម៉ែបងប្អូនអាចធ្វើទៅតាមការណែនាំរបស់យើងខ្ញុំដោយជួយខមមិនពាក្យសាធុសាធុចំនួន3ដងដើម្បីបែបន់ឲ្យការបួងសួងនេះរឹតតែឆោតប្រែคลายពីរស្មីធ្លាក់ស្រុតចុះមកជាល្អវិញជាក់ជាពុំខានសូមពុកម៉ែបងប្អូនដែលគាំទ្ររូបចំបាតសូមជួយចុចប៊ូតុង Subscribe និងជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅបាហោរាសាស្ត្រប្រចាំថ្ងៃជារៀងរាល់ថ្ងៃបាក៏ដូចជាព័ត៌មានទាក់ទងជាមួយនឹងសុខភាពនិងសម្រស់ក្បួនទូទាយមួយចំនួនដែលខ្ញុំបានធ្វើការស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាផងដែរ
ីខ្ញុំដុនបូស្កូសូមអរគុណនិងសូមជម្រាបលាយើងនៅវិលមកជួបគ្នានៅអត្ថបទថ្មីៗក្រោយៗទៀតបាទសូមអរគុណ